ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះសូមបង្ហាញពីរបៀបធ្វើឆាលតជាមួយនឹងពងទាគ្រឿងផ្សំយើងមានដូចជាលតចាថ្ងៃនេះខ្ញុំទិញលតពីផ្សារគឺលតជប៉ុនរសជាតិនិងទំហំដូចលតខ្មែរយើងចង់គ្រាន់ថាវាវែងអញ្ចឹងបងប្អូនអាចកាត់ក៏បានខ្ញុំមានទឹកស៊ីអ៊ីវមួយស្លាបព្រាទឹកត្រីមួយស្លាបព្រា ចាចំណុចពិសេសនៅលតឆានេះគឺប្រេងល្ងចាបើមានប្រេងល្ងគឺរឹតតែឆ្ងាញ់ម្សៅស៊ុបមួយស្លាបព្រាស្ករសមួយស្លាបព្រាខ្ទឹមសបួនប្រាំកំពឹសពងមាន់ពីរគ្រាប់និងបន្លែសម្រាប់បន្លែខ្ញុំមានការ៉ុតនិងផ្កាខាត់ណាខៀវដំបូងយើងត្រូវស្រុះលតព្រោះលតក៏ចប់នេះវារៀងរឹងអញ្ចឹងយើងស្រុះជាមួយទឹកក្តៅ ដែលដាំពុះហើយបិទភ្លើងស្រុះប្រហែលជា2នាទីរួចរាល់បន្ទាប់ពីស្រុះហើយគឺយើងយកលតដែលយើងស្រង់ចេញពីទឹកក្តៅហ្នឹងយកមកច្របល់ជាមួយនឹងប្រេងល្ងដើម្បីឲ្យវាទន់និងអត់ស្អិតជាប់គ្នាហើយយើងស្រុះបន្លែយើងស្រុះបន្លែនៅក្នុងទឹកដាំពុះហ្នឹងប្រហែលជា2នាទី ហើយយើងបិទភ្លើងចាទើបយើងស្រង់បន្លែនឹងចេញមកបន្លែនឹងវានៅមានពណ៌បៃតងស្រស់ល្អចាអត់រលួយហើយយើងចាប់ផ្ដើមដាក់ឆាខ្ទឹមលីងខ្ទឹមជាមួយនឹងប្រេងឆាខ្ញុំប្រើប្រេងឆាធម្មតា សម្រាប់ខ្ទឹមខ្ញុំប្រើពីរប្រភេទគឺខ្ទឹមចិញ្ច្រាំនិងខ្ទឹមហាន់ជាចំណិតស្ដើងស្ដើងតាមចំណូលចិត្តចាបងប្អូនចូលចិត្តប្រខ្ទឹមប្រភេទណាក៏បានសម្រាប់ខ្ញុំចូលចិត្តទាំងពីរហើយខ្ញុំចូលចិត្តឆាលីគ្នាបន្ទាប់ពីខ្ទឹមយើងលីងបានឡើងពណ៌រាងកងក្រងតិចហើយជើងក្រងតិចហើយយើងដាក់បន្លែចូលចា ឆាបន្លែឲ្យសាប់ល្អជាមួយនឹងប្រេងនិងខ្ទឹមបន្ទាប់មកយើងដាក់គ្រឿងចូលម្សៅស៊ុបចាដាក់ចូលទាំងអស់ទឹកត្រីយើងដាក់ពាក់កណ្ដាលទឹកស៊ីអ៊ីវដូចគ្នាដាក់ពាក់កណ្ដាលស្ករសដាក់ពាក់កណ្ដាលទឹកពាក់កណ្ដាល ហើយយើងឆាច្របល់ចូលគ្នាឲ្យចូលជាតិល្អហើយចាក់ទឹកចូលបន្តិចដើម្បីឲ្យវាមានជាតិទឹកកុំឲ្យខ្លោចបន្លែពេលនេះយើងអាចដាក់លតចូលបានចាហើយកូរបន្តិចទៅដាក់គ្រឿងដែលនៅសល់ពាក់កណ្ដាលនឹងចូលទាំងអស់ធ្វើបែបនេះដើម្បីឲ្យរសជាតិលតក៏ដូចជាបន្លែវាមានរសជាតិល្មមស្មើគ្នា ចារួចរាល់សម្រាប់ការឆាលតជាមួយបន្លែហើយបន្ទាប់មកខ្ញុំចាប់ផ្ដើមចៀនពងទាចាគឺពងទាជាប់ភ្នៅហើយបងប្អូនអាចចៀនពងទាតាមចំណង់ចំណូលចិត្តរបស់បងប្អូនបានអ្នកខ្លះគាត់ចូលចិត្តរឿងនៅឆៅអ្នកខ្លះចូលចិត្តល្មមអ្នកខ្លះចូលចិត្តអិនសម្រាប់ខ្ញុំចូលចិត្តល្មមចាជាទម្លាប់ខ្ញុំចូលចិត្តរោយម្រេចដាក់ពីលើពងមាន់ឬពងទាចៀនដើម្បីឲ្យមានក្លិនឈ្ងុយហើយនិងឆ្ងាញ់ រួចរាល់ងាយស្រួលហើយឆាប់រហ័សលឿនមែនតែននៅក្នុងការឆាលតមុខនេះគឺយើងអត់ដាក់សាច់ទេគឺយើងញ៉ាំជាមួយបន្លែហើយនឹងពងទាចៀនជាចុងក្រោយបងប្អូនអាចដាក់ជាទឹកម្ទេសទឹកសៀងឬមួយក៏ទឹកត្រីបុកដែលញ៉ាំជាមួយលតឆាមីឆាសម្រាប់ខ្ញុំចូលចិត្តញ៉ាំជាមួយនឹងទឹកម្ទេសចាអរគុណច្រើនបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូវគ្គក្រោយជម្រាបលា